សួស្តីពុកម៉ែបងប្អូនប្រជាកសិករទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាសួស្តីទៅដល់បងប្អូនដែលជាម្ចាស់ចម្ការទាំងអស់បាទស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ខ្ញុំអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំចង់ថតចែករំលែកជូនបងប្អូនរបស់យើងទាំងអស់គ្នាបាទអំពីអត្ថប្រយោជន៍ក៏ដូចជាអ្វីដែលជាគុណសម្បត្តិនៅក្នុងការក្រើបបាទគល់ដំណាំរបស់យើងអញ្ចឹងចាក់ស្ដែងសម្រាប់វីដេអូនេះដែរអ្វីដែលយើងកំពុងតែប្រើប្រាស់ដើម្បីធ្វើការក្រើបគល់ដំណាំរបស់យើងគឺយើងប្រើកំប្លោកបាទដោយសារនៅក្នុងតំបន់ដែលខ្ញុំថតនេះគឺសម្បូរទៅដោយកំប្លោកដោយសារនៅនេះយើងមានស្រះបាទយើងមានស្រះធំដូចនេះកំប្លោកដែលដុះនៅតាមស្រះនៅតាមអីហ្នឹងគឺសម្បូរអញ្ចឹងចំពោះបច្ចេកទេសនៅក្នុងការក្រើបគល់ដំណាំរបស់យើងនៅនេះគឺយើងជើកដំណាំកំប្លោកដើម្បីមកក្រើបតាមគល់ឈើគល់ដំណាំរបស់យើងអញ្ចឹងណាបាទប៉ុន្តែបើសិនជាសម្រាប់តំបន់បងប្អូនរបស់យើងសម្បូរដំណាំអីផ្សេងក្រៅពីកំប្លោកមានដូចជាចំបើងដូចអីផ្សេងទៀតអីគឺបងប្អូនអាចប្រើប្រភេទដំណាំទាំងអស់ហ្នឹងយើងអាចយកមកក្រើបបានអញ្ចឹងណាអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំចង់ថតចែករំលែកជូនបងប្អូនរបស់យើងទស្សនាហ្នឹងគឺចង់ចែករំលែកអំពីអត្ថប្រយោជន៍មួយចំនួននៃការក្រើបគល់ដំណាំរបស់យើងណាអញ្ចឹងបើសិនបើយើងមានដំណាំរបស់យើងធំអាចប្រព័ន្ធនេះអីនៅពេលដែលយើងយកកំប្លោកយកអីមកក្រើបតាមគល់ទី1គឺវាជួយទៅលើការរក្សាសំណើមដីរបស់យើងណាបាទអញ្ចឹងយើងដឹងស្រាប់ហើយពាក់ព័ន្ធជាមួយនឹងសំណើមដីការរក្សាសំណើមដីរបស់យើងគឺមានសារៈសំខាន់ចំពោះការលូតលាស់របស់ដំណាំយើងអញ្ចឹងនៅពេលដែលយើងបានក្រើបលក្ខណៈបែបហ្នឹងបាទយើងមានកំប្លោកមកក្រើបតាមគល់ដំណាំរបស់យើងហ្នឹងទី1គឺវាជួយរក្សាសំណើមដីអញ្ចឹងនៅពេលដែលយើងស្រោចទឹកយើងរក្សាទឹកនៅនេះអីគឺវាអាចបានន័យថាវាផ្ដល់សំណើមបានយូរណាវាជាប់ទឹកបានយូរបាទអញ្ចឹងយើងដំណាំរបស់យើងនៅនេះគឺយើងធ្វើការក្រើបបាទយើងក្រើបកំប្លោកទាំងអស់ដូចបាទគល់ឈើនេះមួយដែរគឺយើងក្រើបកំប្លោកដែរអញ្ចឹងក្រៅពីការរក្សាសំណើមដីកំប្លោកក៏វាដើរតួនាទីមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការថាជីធម្មជាតិណាបងប្អូនបាទនៅពេលដែលកំប្លោកយើងក្រើបយូរបាទកំប្លោកនឹងធ្វើការពុកផុយរលួយទៅខ្លាចជាជីធម្មជាតិបាទអញ្ចឹងនៅពេលដែលកំប្លោកលួយទៅជាជីធម្មជាតិនឹងផ្ដល់ជាសារធាតុចិញ្ចឹមទៅឲ្យដំណាំរបស់យើងផងដែរបាទមួយទៀតពាក់ព័ន្ធមួយថាប្រយោជន៍នៃការក្រើបកំប្លោកនៅតាមគល់ដំណាំរបស់យើងគឺពាក់ព័ន្ធជាមួយនឹងការសម្លាប់ស្មៅបងប្អូនអញ្ចឹងទូទៅយើងដឹងស្រាប់ហើយនៅពេលដែលយើងដាំដំណាំយើងមានដំណាំធំរបស់យើងតែងតែមានស្មៅនៅតាមគល់ឈើគល់ដំណាំរបស់យើងណាអញ្ចឹងនៅពេលដែលយើងក្រើបកំប្លោកបែបហ្នឹងគឺយើងអាចជួយកម្ចាត់ជួយសម្លាប់ស្មៅរបស់យើងបានប៉ុន្តែពាក់ព័ន្ធមួយការក្រើបនេះដែរសូមបងប្អូនក្រើបទៅមិនក្រើបឲ្យជិតណាបាទក្រើបឲ្យជិតក្រើបឲ្យណែនល្អបងប្អូនអាចជន់ឲ្យហាប់ណែនទៅដោយសារបើសិនបើយើងក្រើបបានជិតល្អទេមានពលឺថ្ងៃចូលទៅដល់ស្មៅគឺស្មៅនឹងដុះលូតលាស់ធម្មតាប៉ុន្តែដល់ឡែកនៅពេលដែលយើងក្រើបធ្វើម៉េចយើងក្រើបឲ្យជិតជន់ឲ្យណែនធ្វើម៉េចកុំឲ្យមានពលឺឬក៏ខ្យល់ចេញចូលអញ្ចឹងគឺកំប្លោកនេះគឺអាចសម្រាប់ស្មៅបានបាទអញ្ចឹងអត្ថប្រយោជន៍ខ្ញុំសូមសង្ខេបរួមមកវិញទី1នៅពេលដែលយើងក្រើបលក្ខណៈបែបហ្នឹងគឺជួយរក្សាសំណើមបាទគុណភាពដីរបស់យើងបានយូរជួយផ្ដល់សារធាតុចិញ្ចឹមដល់ដំណាំរបស់យើងអាចជួយសម្រាប់ស្មៅជួយបង្កើនសារធាតុចិញ្ចឹមអញ្ចឹងទៅបាទអញ្ចឹងខ្ញុំសូមថតចែករំលែកជូនបងប្អូនរបស់យើងទាំងអស់គ្នាទស្សនាប៉ុណ្ណឹងអញ្ចឹងបើសិនបើបងប្អូនមានការដាំជាដើមឈើដាំជាប្រភេទដំណាំផ្សេងអីហើយបងប្អូនមានកំប្លោកអីបងប្អូនអាចក្រើបលក្ខណៈបែបហ្នឹងបានអញ្ចឹងណាបាទក្រើបលក្ខណៈបែបហ្នឹងបានអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាបើសិនជាមានចម្ងល់អីអាចខមមិនសួរនៅក្នុងវីដេអូរបស់ខ្ញុំបាន